Krom vi chap bandit chum nien phnaik sok phiep pda damou mien tha dambei kat banthoy phal pa po sok phiep rya pel khlei nang rya pel veng da sa tae angkuy yu pek neak tveu ka dae damrei oy angkuy chraen kuo phsieam tveu chalana oy ban nyak nyop do chea ka ngeup put khluon pran ngeup krauk cho damrang khluon pran yang hauch nas 2 rya ka 3 niti rieng roal 1 maung mdaong ការស្រាវជ្រាវរបស់ក្រុមអ្នកវិទ្យាសាស្ត្រទៅលើក្រុមមនុស្សពីចម្ពោះផ្សេងគ្នានៅសហរដ្ឋអាមេរិកគឺក្រុមអ្នកអង្គុយធ្វើការយូរដូចជាអ្នកបើកបរឡានតាក់ស៊ីអ្នកបើករថភ្លើងនិងមួយក្រុមទៀតគឺជាអ្នកយាមល្បាតដែលដើរច្រើនឬក៏អ្នកធ្វើការផ្សេងទៀតដែលមិនតម្រូវឲ្យអង្គុយយូរបានរកឃើញពីបញ្ហាសុខភាពរ៉ាំរ៉ៃមួយចំនួនរវាងក្រុមទាំងពីរនេះបើទោះបីជាបានហាត់ប្រាណទៀងទាត់ ទទួលទានរបបអាហារនិងរបៀបរស់នៅដោយគ្នាក៏ដោយគេហទំព័រសុខភាពវេបអឹមឌីដែលបានចុះផ្សាយលទ្ធផលស្រាវជ្រាវបង្ហាញថាអ្នកអង្គុយយូរពេកបណ្ដាលឲ្យបាត់បង់ជីវិតមុនអាយុកាលនិងបណ្ដាលឲ្យកើតជំងឺរ៉ាំរ៉ៃជាច្រើន ការអង្គុយយូរធ្វើឲ្យប៉ះពាល់ដល់ខួរក្បាលដែលនាំឲ្យកើតជំងឺភ្លេចភ្លាំងនៅពេលចាស់ឡើងកើតជំងឺបេះដូងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលជំងឺទឹកនោមផ្អែមជំងឺលើសឈាមជាដើម គ្រូពេទ្យជំនាញឯកទេសទូទៅលោកវិជ្ជាបណ្ឌិតហៀងរតនាម្ចាស់គ្លីនិកមេតានៅរាជធានីភ្នំពេញមានប្រសាសន៍ប្រាប់វិទ្យុអស៊ីស្រីថាការអង្គុយយូរពេកបណ្ដាលឲ្យសាច់ដុំឬសន្លាក់ដៃជើងកាំងរឹងកាត់បន្ថយភាពបត់បែននិងនាំឲ្យឈឺសន្លាក់ដៃជើងនិងសាច់ដុំលោកវិជ្ជាបណ្ឌិតពន្យល់ពីបញ្ហាផលប៉ះពាល់សុខភាពមួយចំនួនទៀតដែលបណ្ដាលមកពីការអង្គុយយូរពេក ទីមួយយើងឃើញថាប៉ះពាល់ទៅលើអាវាមកកជំងឺឬដងបាក់ជាធម្មតានៅកសាគូតយើងគឺមានសរសៃឈាមទៅនៅពេលដែលយើងអង្គុយយូរវាឡើងសម្ពាធជួយសម្ពាធនៅកសាគូតហ្នឹងវាឡើងប៉ោងសរសៃឈាមសរសៃឈាមលឿនចេញមកទៅយើងត្រូវថាជំងឺឬដងបាក់មួយទៀតជាធម្មតាឈាមយើងវារត់ពេញខ្លួនយើងរត់ទៅចំដៃចំជើងចំក្បាលហើយឈាមដែលរត់ទៅចំជើងហ្នឹងគឺវាត្រូវត្រឡប់មកបេះដូងវិញដើម្បីបដូរដើម្បី ចូលបេះដូងចូលទៅសួតដើម្បីដឹកនាំយកអុកស៊ីហ្សែនមកបដូរអញ្ចឹងនៅពេលដែលយើងអង្គុយយូរឈាមដែលរត់ទៅចំជើងវាឡើងមកវិញអត់ធ្វើរួចទេព្រោះឈាមវាទៅចំវាទៅតាមថាសរសៃអាតរីវាត្រឡប់មកបេះដូងវិញតាមសរសៃវ៉ែនអញ្ចឹងនៅពេលដែលយើងអង្គុយយូរអត់ធ្វើបានដែរឈាមដែលត្រឡប់មកពីជើងវិញហ្នឹងពីអវយវៈខាងក្រោមយើងហ្នឹងមកចូលក្នុងបេះដូងយើងអត់ធ្វើបានវាឡើងមកអត់បានល្អអញ្ចឹងវាផ្លាស់ប្តូរអត់បានល្អដូច្នេ
កម្មការនៃរោងចក្រកាត់ដេរសម្លៀកបំពាក់ខេនតរិនអាប់ប៉ារ៉ែលកម្ពុជាលោកស្រីសឹមសុខាប្រពន្ធជួយស្រីថាការងាររបស់កម្មការនេះកាត់ដេរត្រូវការអង្គុយដេរយូរហើយដាល់បញ្ហានេះភិកច្រើននាំមកពួកគេកើតជំងឺរដូងបាត់ កូនអត់មានពេលសម្រាប់ឬក៏ពេលក្រោកឈើលុះក្រាទៅគាត់ទៅបន្ទប់ទឹកបានគាត់មានឱកាសដើរទៅមកបន្ទប់ទឹកបានតិចចឹងណាឧទាហរណ៍ថាដេរ 8 ម៉ោងអាចលើសពី8 ម៉ោងគេហទំព័រសុខភាពវឹកអំឌីដដែលបន្តថាក្រៅតែពីការជំងឺរដូងបាតឈឺចង្កេះឈឺត្រគាកឈឺកទល់លាមកការស្ទះសរសៃឈាមជើងនិងឡើងទម្ងន់ការអង្គុយយូរក៏នាំឲ្យសាច់ដុំជើងនិងត្រគាករួមទៅឈាមមុននិងចុកខ្សោយការអង្គុយយូរឬរបៀបអង្គុយមិនត្រឹមត្រូវមិនត្រង់ឬក៏កោងខ្នងនិងបង្កឲ្យខួរឆ្អឹងខ្នងចុកខ្សោយហើយនឹងអាចឈឺខ្នងរ៉ាំរ៉ៃផងដែរ បន្ថែមពីនេះការអង្គុយយូរនាំឲ្យមានបញ្ហាថប់អារម្មណ៍ដែលប៉ះពាល់ដល់ដំណេកអង្គុយធ្វើការម្នាក់ឯងយូរពេកច្រើនផ្ដាច់ខ្លួនពីសង្គមដោយមិនបានតាក់ទងជាមួយមិត្តភ័ក្តិឬក៏ក្រុមគ្រួសារចាលោកវិជ្ជបណ្ឌិតហេងរតនាណែនាំដល់បរិវត្តដែលធ្វើការក្នុងការិយាល័យនិងអ្នកដែលធ្វើការងារតម្រូវឲ្យអង្គុយយូរដូចជាអ្នកបើកបររថយន្តឈ្នួលឬក៏ឡានតាក់ស៊ីឬកម្មករកាត់ដេរជាដើមត្រូវការឈប់សម្រាកពុតដៃពុតជើងយ៉ាង
ca nghề này để thưa ca nâng ca giả lấy cam ca rồi này rong chạ còn coi cắt đây bọc ôn này nhà bà tạm ti thì con lá nó từng coi du du bà cười sinh ngày ấy mà đòn kè một buổi mong chẳng được về đây dân thưa ca nâng dân ai ở ta mà máu rồi có pi máu dân người bột luôn bột phân dân cạch luôn cạch phân phải tuy là ti bay là ti tới trong dân coi cho dân phật tật mà máu pi máu dân phật tật mà đòn là cao rồi mà cao tới dân cùng coi chọc cho ra máu lên vì pi máu dâng cái nông quen mà máu thì ai chúng ta pi bay thì tí là bay phút khuôn phút bàn là bay ở miền cho là nai trên dương rốt xua của viên cho là nai không khuôn những bàn rốt xua bàn trên cho là nai đồng bay một thoi chấm biết nơi thằng này chẳng cao ông nước cụt như ngay nữa coi tới pi máu dương lạc đồ chúng tôi lại giả bọt mà đòn bà cha trường đi từ tiết cả thời trước có bàn đó là bầu miến tha và sân mà ai miền lật tập hiệp ba cần lành thừa ca mình ai bắt đầu là áo cua tai chậm này prạ khuôn anh tình tóc đạm mà sân cùng chủ tơ ở cổ bua đam bay ai chột thừa ca bán bẹt bài trương để chui quầm tro để cả chò sơn dọc bên sầm rạ càng nghe đã chò láng rư cọp bên để dây tụt sáp cung để dây khnhiê pe lỏng cùi bản thân bên này cầm nọt bề vì lý ông cùi cài lục plek ngập chó nâng tụt tiền tắc ở bàn chán hạt prán đồ chè đau ở bàn tiền toát nằm bay cắt bản thoi phiệt tàn tăng nơi cần lai thổi ca chè đạo đầm bay cầm mọi khó khăn tôi xin video thay mấy xong chơi subscribe rồi hãy chơi lời rút bình đẳng.